Ok,នេះថ្ងៃនេះយើងបង្ហាញអំពីការដំឡើង UPS Diamond UPS ណាហើយជាmodel 1300 VA ហើយនេះគឺជាសភៅប្រើប្រាស់ menu ស្វ័យរបស់វាណានេះ guarantee card យ៉ាងបើសិនជាយើងមុនយកទៅប្រើគឺយើងត្រូវដាក់សាបថ្មយ៉ាងតិច8ម៉ោងនេះជារូបរាងរបស់វានេះគឺយើងយកទៅដោតនៅជញ្ជាំងព្រីចឹងមុននឹងយើងប្រើគឺយើងត្រូវសាក8ម៉ោងនេះជាភ្លើងរត់ចឹង UPS នេះពេលដែលយើងដោតចូលទៅគឺវាលោតសាកអូតូនេះគឺសញ្ញាភ្លើងនេះគឺសាកគឺសញ្ញានេះគឺជាសញ្ញាសាកពណ៌ទឹកក្រូចជាងដើម្បីដែលយើងសាកបាន8ម៉ោងហើយគឺយើងអាចដាក់ឧបករណ៍ប្រើប្រាស់បងគឺយើងត្រូវតែចុចបើក UPS សិនណាអញ្ចឹងភ្លើងពណ៌បៃតងនេះបញ្ជាក់ថា UPS របស់យើងបាន turn on ហើយ turn on គឺយើងចុចប៊ូតុង power នេះចុចប៊ូតុង power នេះឲ្យជាប់ប្រហែលជា3 second ទាំងបិទទាំងបើកណាអញ្ចឹងពេលដែលយើងបើកហើយយើងចាប់ផ្ដើមដាក់គ្រឿងទទួលចូលតែនេះជាគ្រឿងទទួលណាអញ្ចឹងយើងហាមដាច់ខាតនៅពេលដែលដាក់គ្រឿងទទួលចូលហើយយើងចុចបើកនឹងវាអាចទាញភ្លើងខ្លាំងឧទាហរណ៍ថារូន4នេះអញ្ចឹង maximum របស់នេះគឺយើងប្រើកម្លាំងរបស់វាប្រហែលជា UPS នេះប្រហែលជា1000 វ៉ាត់ទេពួកវា1300 VA អញ្ចឹងបើគិតជាកម្លាំងរបស់វាអាចប្រហែលជា1000 វ៉ាត់ទេអញ្ចឹងរូមទាំង4នេះមិនមែនយើងដោតហើយយើងចុចបើកអញ្ចឹងវាអាចនិយាយទៅពាក្យខាងរបៀបប្រើប្រាស់ហ្នឹងគឺយើងអាចដោតមួយម្ដងនៃគ្រឿងទទួលរបស់យើងដែលមានកម្លាំងទូចល្មមទេព្រោះកម្លាំងសរុបទៅវិញប្រហែលជា1000 វ៉ាត់ទេហើយគឺយើងដូចមុនខ្ញុំនិយាយហ្នឹងមុននឹងយើងដោតគ្រឿងទទួលចូលគឺយើងត្រូវតែបើក on សិនហើយហាមដាច់ខាតមួយនៅពេលដែលយើងឧទាហរណ៍ថា UPS កំពុងតែនេះមានន័យថាយើងអត់ភ្ជាប់ភ្លើងទេហើយយើងដោតគ្រឿងទទួលចូលហើយយើងចុចបើកនេះគឺអាចនឹងមានបញ្ហាទៅដល់ UPS អាចដោតគ្រឿងទទួលហើយយើងចុចបើកទេមានន័យថាដើម្បីចុចបើក UPS បានទី1គឺយើងភ្ជាប់ភ្លើងជាមុនសិនណាគឺយើងភ្ជាប់ភ្លើងជាមុនសិនយើងភ្ជាប់ភ្លើងឲ្យចូលសិនតបមកយើងចុចបើកឧបករណ៍ UPS បើមិនដូចខ្ញុំនិយាយយើងសាក8ម៉ោងហើយតែឥឡូវថាអញ្ចឹងយើងចុចបើក
ណាណាបន្ទាប់មកយើងចុចយើងដោនគ្រឿងទទួលចូលណាប៉ុន្នេះជាការស្រេចចឹងនៅពេលដែលដាច់ភ្លើងវានឹងចេញសញ្ញាក្រហមហើយនឹងលោតសំឡេងទៀតឥឡូវខ្ញុំបង្ហាញឲ្យមើលណាពេលដែលយើងដកភ្លើងនេះវាស្មើនឹងដកខ្សែហ្នឹងមានន័យថាពេលដាច់ភ្លើងឬភ្លើងឡើងចុះអញ្ចឹង UVS ចាប់ផ្ដើម back up តែ back up នេះវានឹងចេញសញ្ញាពណ៌ក្រហមហើយសំឡេងទីគឺវាមានរយៈពេលរបស់វាឃើញវាមិនជាញឹកប្រសិនវាលឿនជាងនេះមានន័យថាអគុយចាប់ផ្ដើមចិត្តអស់ហើយប៉ុន្តែនេះគឺចេញរយៈពេលដែលត្រឹមត្រូវហ្នឹងគឺនេះបញ្ជាក់ថា UPS កំពុងតែ back up មានន័យថាកំពុងតែបញ្ជូនភ្លើងទៅគ្រឿងទទួលរបស់យើងនៅពេលដែលយើងប្រើប្រាស់ហើយឧបករណ៍នេះដូចយើងអាចប្រើជាមួយនឹងកុំព្យូទ័រកម្លាំងដែលមានទទូចហើយវាជាប្រភេទពេល back up នេះជាប្រភេទ spare wheel អញ្ចឹងយើងអាចប្រើប្រភេទ motor កង្ហាលអីបានទេតែពេលដែលយើងកំពុងប្រើជាមួយនឹងភ្លើងរត់ព្រោះវាជាប្រភេទ interactive UPS ទេអញ្ចឹងវាមិនមែនប្រភេទ online ទេណាអញ្ចឹងនៅពេលនេះគឺវានឹងប្រើភ្លើងឬប្រេកង់ចេញពីភ្លើងរត់មកនៅពេលនេះអញ្ចឹងសញ្ញាវាគឺយើងអាចនេះហើយហាមដាច់ខាតគឺប៉ះសិនពួកប្រភេទនេះគឺយើងមិនអាចប្រើជាប្រភេទ motor ធំឬជាប្រភេទ laser printer ទេ printer យើងប្រភេទ inkjet ដែលប្រើនេះគឺប្រើបានប៉ុន្តែប្រភេទ laser គឺមិនអាចប្រើបានទេព្រោះវាមាននឹងទាញភ្លើងខ្លាំងអាចនឹងខូច UPS តើពីបើកអនដំណើរការហើយយើងចង់បិទ UPS អញ្ចឹងយើងចុច3 second ដូចនេះណាអញ្ចឹងនៅពេលហ្នឹងភ្លើង UPS អត់ដំណើរការប៉ុន្តែ UPS អាចសាកជាមួយអគុយបានការនេះអូខេប្រភេទ UPS នេះគឺរបៀបប្រើគឺមានប៉ុណ្ណឹងវាងាយស្រួលប្រើទេគាត់ទៅដោតភ្លើងចូលហើយនឹង turn on អញ្ចឹងនៅពេលដែលមានដំណើរការអញ្ចឹងហើយអញ្ចឹងលើយើងបង្រៀនពីរបៀបបិទបើកហើយមានតែប៉ុណ្ណឹងទេបាទសូមអរគុណហើយចំណុចបន្តមួយទៀតឧទាហរណ៍ថាយើងយប់ឡើងយើងបិទហើយយើងព្រលឹមឡើងយើងបើកមកវិញអញ្ចឹងយើងថាយើងមិនចុចបើកទាំងអស់អញ្ចឹងយើងបើក UPS មកអញ្ចឹងបន្ទាប់មកយើងទៅបើកគ្រឿងទទួលរបស់យើងដូចលើមកយើងបើកកុំព្យូទ័របន្ទាប់មកយើងបើក monitor និងគ្រឿងអីតិចតួចទៀតដែលមួយវាអញ្ចឹងព្រោះធម្មតាឧបករណ៍របស់យើងពេលដែលយើងបិទហើយព្រលឹមឡើងយើងមកវិញយើងមិនអាចបើកម្ដងទាំងអស់គឺយើងចុចមួយម្ដងអីអញ្ចឹងគឺ UPS អាចនៅដំណើរការធម្មតាគាត់ថានៅពេលដែលយើងឧបករណ៍យើងបើកមួយម្ដងអញ្ចឹងគឺវាគេហៅថាប្រើជាមួយ UPS វាត្រូវប្រកបដោយសុវត្ថិភាពវាមិនងាយធ្វើឲ្យ UPS នឹងឆាប់ខូចអីទេ